안고 있죠. เอาอย่างไรประกาศมาต่อการดำเนินการในที่สำนักงานในมณฑลพิธีการชุนตือสักมิตรวินมกรำนางดาวมณฑลวันนี้เอาอย่างไรสุตือสักไซลูกสุงสิกุลตามปรมีนได้ยื่นตัวบานไม่เหม่งปีตามยะตลาดที่สำนักงานทะลุกรมีนปัญหาตกเพียบให้ลูกกรมีนบ่มนองยังไม่ได้นองกาไอ้โจรวมนองกาพระดาวตะไคกรรมนึกขนองอยากให้จำนากาทำนาการะบ่องจำเรียมาสมออกคุณลูกเทียนคือโดยยมเมียนสกุพีบมาทอมทอยจราญโปรกาในแบบแอดดงนั้นคือถือยมเมียนมันเซียมเมียนกำลังให้ในเข็มก็สะอาดจะเจียกเข็มก็หลังหึงสัญญาธาบางเข็มมันต่อต่อติดเดียนสกเพียบเข็มอาสตาลังมินบานในเข็มชมสมัญญาปีลุกเทียนหนึ่งองสันละกาเอาเข็มสมสมระไงเสียนนี่ดำไปยังเข็มเนี่ยมีนกำลังกรุบกร้อนอาหนึ่งพระดอนสกิกรรมบานปิงลิงจูนจมพัวองจุนุมจุมเรียนึกถึงไอไซลังมิงบ่าสมอกุลบ่าจุดถึงไอไซแต่ลูกไอพระดอนสกิกรรมบานปิงมือถึงไอได้ดีหรือก็ตำนองเชี่ยมันไอจำนาการบานปิงลิงมือถึงไอดีนึกถึงไอไซตามกาประมาณมือในปัญหาสกปรกรบลุกไงใช่คือในเปลือกตามในเข็มปันประมาณโปรทอมดาเปลือกเข็มอาจหนึ่งตอนสกัยกรรมบานกับปันเปลือกเซียนอาจเข็มคอมปรังไพรนำไปบ่มปิ้งก็ปันบาสกเพียบเข้มอันเตยเหมือนบ้านเข้มอันชมเรียบลูกเทียนในเป็นสมระเป็นปรกตาบานเตยบ่าลูกสะใสลูกสูงสิกุลองจำเริ่มตัวตัวตามการสนับสนุนระบบลูกคือองจำเริ่มหนึ่งมาต่อตลาดตะไคร่กำระบบลูกจะปีปีนิเตอร์เราหดดอลปีใบทางไอตรังทางมองดอกปีให้ในรัสเซียนี่คือองจำเริ่มหนึ่งมันเพื่อตลาดตะไคร่กำจะพูดลูกเต๋อให้องจำเริ่มหนึ่งมาต่อตลาดตะไคร่กำสะใสมือรูปเทียดได้มีนทาสเนียมทีซีได้ไปอยู่บนดอยกาอุซเจ้าการจุนนัววิ่งส่งพิธีนังสาธิณะจุนเชียบให้สะใสบุญโดยการสำนึกคือประตอบปีองค์จำเรียตั้งถมโนปธรรมจะปูสะใสคื
nâng chấp đơm ca tăng sầm nua đánh đáo ở xã xây buôn rồi cả sấp đời đồng nàng xã Pri Nha hay tâm lý có sầm việc phòng đáy tha tâm nồng chi cái tâm ca tham ca trở viên xã xây Pi Rup cứ xã xây xuống thị cơn nâng xã xây thị si đại ví dụ buôn rồi cả sấp nâng miền lạt tập hiệp ai đồng nàng ca chắc lạc nì đời mù là hết bánh hà sọc hiệp hay chấp bố thả thay trái ông dùm bè nâng bình nâng dân thà nập hiệp chạy xa đánh chấm phu hoa ca châu rùm rồi bỏ xã xây rùm ni ta có ai châu rùm mang cầm đặt na từ tầm ni ông nhầm ra nâng triêm bầm rong túc nơi xã xây thi si đập dù buồn đôi càng sấp nơi khăn ông lông quý đầm nà cá xã mà nà cá sẽ đập tạc khai cắm lúc xù dì cươn rồi bà sân bà miên bánh hà sọc hợp hiệp hay miên ca sân nào xông để còn bằng hai nhầm bánh mê ni ông nhầm ra nâng phơ đã xa xích nông ca phơ xã mà nà cá chắc lạc nha rồi viên xã xây tầng pin ni anh mẹ xong bắt đầu bị tất cả chúng tôi hàng cầm xã mịt vì nó mốc đồng nàng đầm mà đang rọt vào bên này xong chơi bắt xong group lục thiên lục lục xây chạy cầm nông xã thiên là chúng mịt vì nó mốc xong tê xích nông nông ca lục xong nô nông thu ăn ra cung xin xin chạy tôn nông lục xã xây xuân dịch cương nông chúng tôi cầm mịt vì mốc bì xã mạc cung quyền phụng đàm bráng cư lục xây mê tử vi mỗi xe văn rí nâng lục phê đề nông cha mắn dê bà xùm ọc con lục thiên. Bà ọc con ọc nhóm đại ảnh nhạt tạm cao sân áo xâm, ọc xâm chơi. Xâm cổ lục ọc chùm nông chùm rẻ, xâm chùm rịp xuống lục xạ xây. Nhưng nhóm chùm mô mỗi xe văn rí, chì mê tử vi đầm nàng áo phá bà giói rục bọt đau mật đăng rọc bạo về ní. Trong niềm đam mê đang đọc bảo vệ này trên đồng bốn, khiêm sông ổ côn trong phố ca khách khám bằng bài đọc bỏ lộc. Đại lộc mang trong này bê đọc bỏ lộc, hay nâng cầm lãng cài đọc bỏ lộc, cầm lãng chết đọc bỏ lộc, nâng nông ca bắt đầu sẽ khai cam bỏ tự la ca này. Đảm bây bởi dọa này ca xoay rộ dựa tệ thua, nâng nông mật nơi ca sạp xa chết, nâng nông châm náu bởi chí chân khmai. Hải chí bởi dọa đó châm nón cao nơi chết xa này. Khiêm miên xung nô tích tốt trong xua lộc, bần tham tờ lửa với đại lộc xạ bởi ở nhà ban xua lộc rồi hỏi. Xem nốt tim mũi để nhắm trăng sô lốc nhắm trăng sô lốc thả ta lốc miếng scroll ở nơi bên để lốc thôi cả nơi cửa xuống cả bộ đồ tết ta lốc miếng scroll rụp bọc cồn mũi để quạt mua thả ok đại rồi thế chị bắt thắm kiếm sùng sầm đai nằm nọ con để chơi thấy chụp phong lốc bắt thiến để sầm đai nằm cài dụng chuối chụp phong sấp hẹp cá sông cụp hẹp rụp bọc kiếm hai khiêm cầu sôm ở côn chim phu biệt bệnh lược thực chất rồi bỏ nhà say mi thề bì đại bàn sầm đáy chim phu rụp khiêm chim phu sầm nuôi cứ lục ốc kết con bàn bàn trôn một nông cầu xuống cao bỏ thế bỏ mùi thế bọn tay khiêm sqal quạt chiếc bát hai trang phục quân phe dề bỏ quạt chia chuyển chiến bà rắn hai quạt đôi thui càng nghĩa nơi than tu cầm bị chìm giật tay nơi khi mình đang trên nơi xin các nơi nơi ship thì bà khi mình chiếc bát này bọn khiêm sqal quạt chiếc bát hai sqal tất cả các quạt chiếc bát quạt chia nè ở sạp chỉ yếm chả rắc slot bốn nè miền chất tù liê và không ca tẹt thông có chiếm nút sưu ca tẹt thông và tam đầy chồng chăm. Nhâm sông ọc côn ở chùm rài đọc mọi lục xạ xấy chắc nhâm miên sông nua to tiết tẹt thông chùm mùi nâng ở lục ốc kết nhưng chọn đơn tha ta nước nông ở độ bọc Campuchia và chia thập tài nâng ta lục ốc kết quan được mình to phơi cây càng như ở nơi sơ thành tụt và tây Senegal nâng bình mười độ bọc rồi có quát tờ bàn anh chưa nhau tờ lọc màu thôi cá nước nông Campuchia và chia thập tài mình chấm bua chấm lại nước khiêm xong một phần thuốc khi mình ăn là
ឆ្លើយបានទេព្រោះខ្ញុំមិនដឹងហើយក្នុងក្របខ័ណ្ឌភារកិច្ចរបស់ខ្ញុំនៅក្រសួងកម្មការទេចលនាទូតខាងក្រៅនេះខ្ញុំមិនបានដឹងទេព្រោះផ្នែកនេះជាផ្នែកខាងផ្នែកណាលេខាធិការដ្ឋាននៃក្រសួងបាទចាអញ្ចឹងសំណួរតូចមួយទៀតអមតកតងជាមួយនឹងចំណុចមួយនេះខ្ញុំចង់សួរថាអញ្ចឹងតើលោកចង់មានន័យថាការគ្រប់គ្រងស្ថានទូតរបស់កម្ពុជាប្រជាធិបតេយ្យដែលនៅបរទេសគឺស្ថិតនៅក្រោមក្រសួងការបរទេសតើលោកចង់មានន័យថាអញ្ចឹងមែនទេនឹងធម្មតាវាត្រូវនៅក្រោមការគ្រប់គ្រងរបស់ក្រសួងការបរទេសប៉ុន្តែខ្ញុំបានធ្លាប់បានជម្រាបហើយគឺកម្ពុជាប្រជាធិបតេយ្យជាប្រទេសកុម្មុយនីសដូច្នោះនៅក្នុងកន្លែងនីមួយៗគឺមិនមែនជាប្រធានអង្គភាពនឹងជាអ្នកបានន័យថាមានបានន័យថាជាអ្នកទទួលខុសត្រូវទេគឺជាលេខារបស់បកនៅក្នុងក្រសួងឬនៅក្នុងស្ថានទូតនីមួយៗដែលជាអ្នកទទួលខុសត្រូវបាទដូចចលនាជាក់ស្ដែងយ៉ាងម៉េចខ្ញុំក៏មិនបានដឹងដែរខ្ញុំដឹងតែត្រឹមនេះទេបាទចាសូមអរគុណលោកសាក់សីខ្ញុំនឹងបន្តចូលទៅចំណុចមួយទៀតកាលពីថ្ងៃម្សិលមិញលោកបានឆ្លើយទៅនឹងសាភិអញ្ញាថាលោកមានទម្លាប់នៅក្នុងការរាយការណ៍ពីការងារជាប្រចាំថ្ងៃរបស់លោកក៏ដូចជាពីខ្លឹមសារនៃកិច្ចប្រជុំនានាដែលលោកបានធ្វើនៅក្នុងផ្នែកការងាររបស់លោកដោយផ្ទាល់មាត់ទៅលោកអៀងសេរីអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកសាក់សីថាតើលោកមានដឹងទេថានៅក្នុងផ្នែកផ្សេងផ្សេងទៀតឬក៏បុគ្គលិកផ្សេងផ្សេងទៀតនៅក្នុងក្រសួងការបរទេសហ្នឹងគេមានទម្លាប់នៅក្នុងការរាយការណ៍របៀបដូចជាលោកដែរជូនទៅដល់លោកអៀងសេរីតើលោកមានដឹងពីរឿងនេះដែរទេខ្ញុំមិនបានដឹងទេប៉ុន្តែចំណុចមួយដែលខ្ញុំដឹងច្បាស់គឺសេចក្តីរាយការណ៍គឺភាគច្រើនលើលុកគឺរាយការណ៍ដោយផ្ទាល់មាត់មិនមានរាយការណ៍ដោយសរសេរទេបាទព្រោះនេះគឺថាស្រួលយល់ទេព្រោះគោលការណ៍របស់កម្ពុជាប្រជាធិបតេយ្យគឺរក្សាការសម្ងាត់បានគឺទទួលជ័យជំនះបាន 50% ដូច្នោះអ្វីជារបស់ជាក្រដាស់គឺថាគេជិះវៀងដាច់ខាតបាទចាសសូមអរគុណចំពោះចម្លើយនេះសំណួរទីជាបន្តទៅទៀតនេះខ្ញុំចង់ជម្រាបសួរលោកថាតើលោកមានស្គាល់បុគ្គលម្នាក់ដែលគាត់មានឈ្មោះថារចាំតុនហៅភីពួនឬក៏ហៅជាមទេនៅក្រសួងការបរទេសហ្នឹងបាទខ្ញុំខកខានច្បាស់ក่อนព្រោះគាត់ណែគាត់ធ្លាប់ធ្វើជាអនុកម្មអភិបាលរងស្រុកម៉ាឡៃហើយពេលនៅក្រសួងកម្មវិធីគាត់ទទួលខាងសន្តិសុខការពារស្ថានទូតបាទចាសសូមអរគុណលោកសាក់សីខ្ញុំនឹងចូលទៅដល់ចំណុចមួយទៀតដែលមាននៅក្នុងកំណត់ហេតុនៃការស្ដាប់ចម្លើយរបស់លោកដោយការិយាល័យសហចៅក្រមស៊ើបអង្កេតតាក់ទងទៅនឹងកិច្ចពិភាក្សាមួយដែលលោកបានលើកឡើងតាក់ទងជាមួយនឹងកិច្ចពិភាក្សានៅក្នុងការផ្ទេរការគ្រប់គ្រងទីក្រុងភ្នំពេញទៅឲ្យក្រសួងការបរទេសអញ្ចឹងខ្ញុំសូមការអនុញ្ញាតពីលោកប្រធានដើម្បីដាក់បង្ហាញឯកសារដែលមានលេខ E3/371លេខ EON ជាភាសាខ្មែរ00/28/82/34សូមទោសលោកប្រធានតើសូមអាចអនុញ្ញាតឲ្យលោកស្រីមេធាវីអាចអានលេខសារទៀតបាននេះបាទលោកស្រីមេធាវីអានឯកសារឡើងវិញឲ្យយឺតជាងនឹងហើយលេខច្បាស់លាស់ព្រោះខាងអ្នកបកប្រែក្តាប់លោកស្រីមានប្រសាសន៍ហ្នឹងមិនបានទេ
ចាសសូមអរគុណលោកប្រធានខ្ញុំសូមអានឯកសារលេខឯកសារម្ដងទៀតគឺជាកំណត់ហេតុស្ដាប់ចម្លើយសាក្សីចុះថ្ងៃទី12ខែមិនិលឆ្នាំ2009ឯកសារលេខ E3/371 EON ជាភាសាខ្មែរ00 2 8 8 2 3 4 5EON ជាភាសាបារាំង00 2 8 8 2 4 1 ដល់ 4 2 EON ជាភាសាអង់គ្លេស00 2 9 0 4 1 3 ដល់ 1 4ហើយខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីនឹងផ្ដល់ឯកសារជាក្រដាសទៅដល់លោកសាក្សីពីជំនួយការបាទអនុញ្ញាតឲ្យមន្ត្រីរបស់តុលាការទទួលឯកសារជាក្រដាសពីមេធាវីយកទៅជូនសាក្សីពិនិត្យសូមអញ្ជើញលោកស្រីមេធាវីកាពីក្តីលោកឈឿនសំផនបាទជំរាបសួរលោកប្រធានលោកលោកស្រីជាក្រុមជាទីគោរពនិងភាគីទាំងអស់ជាទីគោរពបាទខ្ញុំសូមរំលឹកពីសារសំខាន់ថាឥឡូវនេះអ្នកនិយាយទាំងពីរអ្នកនេះសិតថាជានិយាយខ្មែរអញ្ចឹងសូមឲ្យសម្រាបន្តិចគឺថាពេលសំនួរហើយនឹងចម្លើយនឹងព្រោះថាជាភាសាបារាំងនោះវាយឺតបន្តិចនៅពេលបកចេញជាភាសាបារាំងសូមអរគុណលោកវិធានតែអនុញ្ញាតឲ្យខ្ញុំធ្វើការកាត់សម្គាល់នេះថាវាជាទម្លាប់ទៅហើយក៏ប៉ុន្តែការកាត់សម្គាល់នេះវាជាការចាំបាច់លោកវិធានអរគុណច្រើនយើងទាំងអស់គ្នាបានដឹងហើយបញ្ហានៃការបកប្រែភាសាហើយយើងរំលឹកច្រើនលើកច្រើនថាហើយក៏បីសម្រួលនៅកិច្ចដំណើរការរបស់យើងទោះបីយឺតបន្តិចប៉ុន្តែមានប្រសិទ្ធភាពជាវៀងលឿនហើយស្ដាប់មិនយល់ស្ដាប់មិនអស់សេចក្ដីគឺមិនមានបាត់បង់នៅព័ត៌មានផ្សេងៗនៅពាក់ព័ន្ធជាមួយនឹងភាគីមួយចំនួនដែលប្រើប្រាស់ភាសាបកការឆ្លងកាត់ការបកប្រែនោះសូមអញ្ជើញអញ្ចឹងខ្ញុំសូមអាននៅសំរងត្រង់កន្លែងហ្នឹងមុននឹងខ្ញុំសួរសំណួរទៅដល់លោកសាក់សីឆ្លើយនឹងសំណួររបស់លោកចៅក្រមស៊ើបអង្កេតលោកបានឆ្លើយថាកម្ពុជាប្រជាធិបតេយ្យជាប្រទេសកុម្មុយនីដូច្នេះបកជាអ្នកសម្រេចទាំងអស់រួមទាំងកិច្ចការបរទេសផងដែរនយោបាយនេះត្រូវបានកំណត់ដោយប្រធានបកគឺប៉ុលពតហើយវាសនារបស់ខ្ញុំក៏សម្រេចដោយប៉ុលពតដែរក្នុងន័យនេះប៉ុលពតជាអ្នកតែងតាំងខ្ញុំឲ្យធ្វើការងារនៅក្រសួងការបរទេសនិងតែងតាំងខ្ញុំជាប្រធានទីភ្នាក់ងារព័ត៌មានកម្ពុជាឧទាហរណ៍មួយទៀតសមត្ថកិច្ចមួយចំនួនរបស់ក្រសួងការបរទេសគឺហួសពីអ្វីដែលជានយោបាយការបរទេសឧទាហរណ៍ក្រសួងនេះក៏ទទួលបន្ទុកលើអាកាសចរស៊ីវិលផងដែរក៏មានការពិភាក្សាផងដែរក្នុងការផ្ទេរការគ្រប់គ្រងទីក្រុងភ្នំពេញទៅឲ្យក្រសួងការបរទេសប៉ុន្តែលោកអៀងសារីបានជំទាស់នឹងគំនិតនេះត្រង់ចំណុចនេះខ្ញុំសូមទាញចំណាប់អារម្មណ៍របស់លោកសាក់សីដើម្បីពិនិត្យទៅលើឃ្លាចុងក្រោយដែលលោកបានផ្ដល់ទៅដល់ការិយាល័យសាក់ចក្រមស៊ើបអង្កេតសំណួរទី1ដែលខ្ញុំចង់សួរលោកខ្ញុំចង់សួរថា
តើកិច្ចពិភាក្សានៅក្នុងការផ្ទេរការគ្រប់គ្រងទីក្រុងភ្នំពេញទៅឲ្យក្រសួងការបរទេសនេះត្រូវបានធ្វើឡើងនៅក្នុងក្របខ័ណ្ឌណាដែរខ្ញុំចង់បានន័យថាតើនៅក្នុងក្របខ័ណ្ឌរបស់មជ្ឈមបកឬក៏នៅក្នុងក្របខ័ណ្ឌនៃអង្គភាពណាមួយឬក៏ក្រសួងណាមួយខ្ញុំមិនបានដឹងថាសេចក្តីសម្រេចនេះធ្វើនៅក្នុងក្របខ័ណ្ឌណាមួយទេបាទព្រោះតំណែងនេះខ្ញុំដឹងតាមរយៈណែលោកអៀងសេរីបានគាត់បាននិយាយប្រាប់បាទព្រោះថាទាំងអាកាសធរស៊ីវិលទាំងណែការគ្រប់គ្រងការអភិបាលកិច្ចទីក្រុងភ្នំពេញហ្នឹងក៏មិនមែនជាការងារបរទេសដែរដូច្នោះបានជាបញ្ហាហ្នឹងបានខ្ញុំដឹងដូច្នេះបាទសូមអរគុណអញ្ចឹងសំណួររបស់ខ្ញុំសួរជាបន្តទៀតថាលោកបានបញ្ជាក់ថាលោកអៀងសារីបានជំទាស់ទៅនឹងគំនិតនេះអញ្ចឹងខ្ញុំចង់សួរលោកថាតើការជំទាស់របស់លោកអៀងសារីនៅពេលនោះតើមានប្រសិទ្ធភាពដែរឬទេខ្ញុំអាចថាមានប្រសិទ្ធភាពប៉ុន្តែតើអ្នកដែលចូលរួមប្រជុំពីបញ្ហានេះមានប្រមាណអ្នកតើអ្នកដែលមិនឯកភាពអំពីការនៃថាយុបល់នេះមានអ្នកផ្សេងទៀតដែរឬទេប៉ុន្តែការប្រកាសការនៃថាគាត់ប្រឆាំងគំនិតនេះគឺប្រកាសជាមានប្រសិទ្ធភាពព្រោះក្រោយមកក៏ការគ្រប់គ្រងទីក្រុងភ្នំពេញក៏មិនមែនជាក្រសួងការបរទេសតែអ្នកទទួលដែរបាទចាសូមអរគុណលោកសាក់សីអញ្ចឹងសំណួររបស់ខ្ញុំជាបន្តទៅទៀតនេះគឺខ្ញុំចង់តាក់ទងទៅនឹងកំណត់ហេតុស្ដាប់ចម្លើយរបស់លោកដូចគ្នាដែរគឺនៅក្នុងឯកសារលេខ E3/377ជាកំណត់ហេតុស្ដាប់ចម្លើយរបស់លោកចុះថ្ងៃទី7ខែឧសភាឆ្នាំ2009ទំព័រដែលតាក់ទងជាមួយនឹងសំណួររបស់ខ្ញុំមានលេខ EON ជាភាសាខ្មែរ00 3 2 7 2 35 36លេខ EON ជាភាសាបារាំង00 3 2 7 2 55លេខ EON ជាភាសាអង់គ្លេស00 3 2 7 2 45 ដល់46ខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីបញ្ចាំងឯកសារនេះហើយនឹងផ្ដល់ឯកសារជូនជាក្រដាសទៅដល់សាក្សីអង្គការអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្រដាសពីមេធាវីយកជូនសាក្សីពិនិត្យនៅក្នុងពេលដែលលោកសាក់សីកំពុងតែពិនិត្យទៅលើឯកសារនេះខ្ញុំសូមអានជូននៅសំរងត្រង់ចំណុចមួយតាក់ទងជាមួយនឹងការដែលលោកសាក់សីមានបំណងចិត្តនៅក្នុងការផ្លាស់ប្ដូរទៅរស់នៅនិងធ្វើការនៅទីជនបទខ្ញុំសូមអានសំរងកន្លែងនឹងលោកបានបញ្ជាក់ថាដើម្បីជៀសវាងការពីការរិះគន់នេះខ្ញុំបានស្នើសុំទៅរស់នៅជនបទហើយសម្រាប់កម្ពុជាប្រជាធិបតេយ្យការខ្លាយជាកសិករក្រីក្រគឺជាមហិច្ឆតាចុងក្រោយរបស់សមាជិកបកទាំងអស់ប៉ុន្តែយើងមានការខកចិត្ត
នៅពេលដែលលោកអៀងសារីថាពួកយើងនឹងត្រូវបានសម្លាប់នៅពេលទៅដល់ទីនោះអញ្ចឹងចំនួនសំណួរដែលខ្ញុំចង់សួរតាក់ទងជាមួយនឹងសម្រងនេះខ្ញុំចង់សួរទៅលោកសាក់សីថាតើនៅក្នុងក្របខ័ណ្ឌរបស់ក្រសួងការបរទេសថាតើលោកអៀងសារីគាត់មានលទ្ធភាពឬក៏គាត់គឺជាអ្នកកំណត់នៅក្នុងការសម្រេចទៅឲ្យបុគ្គលិកណាមួយផ្លាស់ប្ដូរការងារពីក្រសួងការបរទេសទៅធ្វើការនៅជនបទឬក៏ទៅរស់នៅជនបទដែរឬទេតើនេះគឺជាសមត្ថកិច្ចរបស់គាត់ដែរឬទេខ្ញុំមិនដឹងថានេះគឺស្ថិតនៅក្នុងក្របខ័ណ្ឌព្រះកិច្ចរបស់គេទេរបស់គាត់ដែរទេបាទប៉ុន្តែសំណុំពរនេះខ្ញុំធ្វើឡើងជាមួយនឹងលោកអិនសុភាពដែលទទួលការតិធានរិគុណដោយខ្ញុំដែរប៉ុន្តែត្រង់ដឹងថាគាត់មានសិទ្ធឬមិនមានសិទ្ធខ្ញុំមិនអាចដឹងទេបាទចាសសូមអរគុណលោកសំណួរជាបន្តទៅទៀតខ្ញុំចង់សួរតកតងជាមួយនឹងវិន័យនៅក្នុងវិន័យចំពោះបុគ្គលិកនៅក្នុងក្រសួងបរមួយខ្ញុំចង់សួរលោកថានៅក្នុងករណីដែលបុគ្គលិកណាមួយឬក៏កម្មាភិបាលណាមួយនៅក្នុងក្រសួងការបរទេសត្រូវបានសម្រេចថាបានប្រព្រឹត្តនៅកំហុសដែលមានលក្ខណៈធ្ងន់ធ្ងរក្នុងកម្រិតមួយអញ្ចឹងតើគេមានវិធានការបែបណាចំពោះកម្មាភិបាលដែលប្រព្រឹត្តកំហុសនោះប្រហែលជាលោកអាចលើកឧទាហរណ៍នៅក្នុងផ្នែករបស់លោកសូមជម្រាបថាខ្ញុំក៏មិនបានដឹងជាក់ស្ដែងអំពីកម្រិតនៃទណ្ឌកម្មដែលទទួលនៅក្នុងក្រសួងការបរទេសចំពោះការដូចថាមិនគោរពវិន័យដែរក៏ខ្ញុំក៏បានដឹងរួមមួយគឺថាចំពោះបកជនឬមួយចំពោះបុគ្គលិកណាជារួមទូទៅគឺថាវិន័យដំបូងបំផុតគឺការអបរំកសាងគណៈក្នុងន័យថាថែទាំជំងឺដើម្បីសង្គ្រោះមនុស្សមកអាហ្នឹងគឺបឋមបំផុតមិនមានវិធានការចាត់តាំងភ្លាមៗទេអាហ្នឹងតាមគោលការណ៍របស់បកលុត្រាតែការអបរំកសាងហ្នឹងវាមិនមានប្រសិទ្ធភាពទើបមានវិធានការណែចាត់តាំងជាជំហានទី2ហើយការនឹងវិធានការចាត់តាំងនឹងគឺសំខាន់គឺការដូចថាផ្អាកសមត្ថភាពស្បាការផ្អាកនៃសមាជិកភាពរបស់សម័យខ្លួនចំពោះបកកុំនីកម្ពុជាហ្នឹងជាគឺថាជាវិធានការចាត់តាំងមួយដ៏ធ្ងន់ធ្ងរខ្លះហើយបាទខ្លាំងហើយបាទខ្ញុំដឹងទូទាស់តែប៉ុណ្ណឹងទេហើយចំពោះក្នុងផ្នែកខ្ញុំមិនមានអនុវត្តណែពីនៃវិន័យនេះទេចំពោះវិន័យទេពុទ្ធមិនមានណាណែប្រព្រឹត្តខុសពីវិន័យទេបាទចាសសូមអរគុណលោកសាក់សីខ្ញុំនឹងបន្តចូលទៅក្នុងប្រធានបទមួយទៀតតកតងជាមួយនឹងប្រជាជនដែលបានធ្វើមាតុភូមិនិវត្តន៍ខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីនឹងបង្ហាញឯកសារមួយដែលជាកំណត់ហេតុស្ដាប់ចម្លើយរបស់លោកសាក់សីដោយការិយាល័យសហចៅក្រមស៊ើបអង្កេតចុះថ្ងៃទី17ខែមិនិនាឆ្នាំ2009គឺឯកសារលេខ E3/101លេខ EON ជាភាសាខ្មែរ00290437លេខ EON ជាភាសាបារាំង00290448-49ហើយលេខ EON ជាភាសាអង់គ្លេស00290
42ដល់43ហើយខ្ញុំក៏សូមអនុញ្ញាតលោកប្រធានផងដែរនៅក្នុងការផ្ដល់ឯកសារជាក្រដាស់ជូនទៅដល់សាក្សីដើម្បីពិនិត្យមើលអនុញ្ញាតសូមអរគុណលោកប្រធានអញ្ចឹងខ្ញុំសូមស្រង់នៅសម្រង់ដែលខ្ញុំចង់សួរសំណួរជូនទៅដល់លោកសាក្សីនៅពេលដែលលោកបានឆ្លើយនឹងសំណួររបស់សហចៅក្រមស៊ើបអង្កេតដែលលោកបានសួរថាតើការមកដល់នៃបញ្ញាជនត្រូវបានរៀបចំយ៉ាងដូចម្តេចពេលនោះលោកបានឆ្លើយថាគឺគ្រប់គ្នាត្រូវឆ្លងកាត់តាមស្ថានទូតកម្ពុជាប្រចាំនៃប៉េកាំងដោយមានការទំនាក់ទំនងរវាងស្ថានទូតទាំងឡាយនិងភ្នំពេញហើយត្រូវបានធ្វើឡើងតាមរយៈខ្សែ2ខ្សែប៉និងខ្សែរដ្ឋឬរដ្ឋាភិបាលវាអាចថាជាការណែនាំឬបញ្ជាត្រូវបានបញ្ជូនដោយពលពតទៅសាខាប៉នៅប៉េកាំងចំពោះខ្ញុំទទួលបន្ទុកតែការទៅទទួលអ្នកការទូតនៅប្រលានយន្តហោះតែប៉ុណ្ណោះអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំចង់សួរលោកថាតើលោកសាក់សីធ្លាប់បានទៅទទួលអ្នកការទូតទាំងអស់នោះពីប្រលានយន្តហោះប្រមាណដងដែរហើយប្រហែលជានៅក្នុងឆ្នាំណាដែរតាមខ្ញុំក្តាប់បានក្នុងការកត់ត្រានេះគឺអត់បានបញ្ជាក់ថាការខ្ញុំដែលខ្ញុំទៅទទួលហ្នឹងគឺអ្នកការទូតបរទេសមិនអ្នកការទូតកម្ពុជាដែលត្រឡប់មកពីកម្ពុជាប្រជាធិបតេយ្យទេចំពោះអ្នកការទូតកម្ពុជាត្រឡប់ពីបរទេសមកកម្ពុជានៅពេលនោះខ្ញុំមិនដែលបានទទួលទៅវិលយន្តហោះទទួលទេខ្ញុំបានជួបមែនម្ដងដោយខ្ញុំបានជម្រាបលោកសហប្រញ្ញាម្ដងហើយគឺថាខ្ញុំបានជួបអ្នកទាំងនោះនៅចុងឆ្នាំ1975នៅផ្ទះមួយក្នុងទីក្រុងភ្នំពេញតែម្ដងគត់ក៏ប៉ុន្តែខ្ញុំមិនបានទៅទទួលអ្នកនោះខ្ញុំអត់មានអ្នកនោះនៅប្រលានយន្តហោះទេបាទចាសូមអរគុណខ្ញុំមានសំណួរមួយទៀតតកតងជាមួយនឹងចម្លើយសារភាពដែលការពីព្រឹកមិញលោកក៏បានឆ្លើយផងដែរទៅនឹងសំណួរជាច្រើនបងសហប្រិយអញ្ញាតែខ្ញុំមានសំណួរតូចមួយចង់សួរលោកថាតើលោកបានដឹងទេថាមូលហេតុអ្វីបានជាឬក៏ក្នុងគោលបំណងអ្វីដែលលោកអៀងសារីបានបង្ហាញចម្លើយសារភាពនៃបុគ្គលមួយចំនួននោះទៅដល់រូបលោកក៏ដូចជាទៅដល់បុគ្គលិកដែលធ្វើការនៅក្នុងក្រសួងបរមួយតាមខ្ញុំចាំគឺក្នុងពេលអធិស្ឋានអំពីសភាពការផ្ទៃក្នុងធម្មតាទិសបសភាពការផ្ទៃក្នុងវាមានផ្នែកច្រើនដូចជាសភាពការបង្កមកានផលបំពេញតាមផែនការដែលបកបានលើកឡើងឬក៏ការពង្រឹងរដ្ឋអំណាចបដិវត្តថ្មីអីចឹងហើយក្នុងក៏តកតងនឹងសកម្មភាពរបស់ខ្មាំងទាំងនៅក្រៅប្រទេសនៅក្នុងប្រទេសហើយនៅក្នុងជួរប៉ក៏ដូចនៅក្នុងជួរកងទ័ពដែរបាទអរគុណលោកសាក់សីសំណួរបន្តខ្ញុំចង់សួរបន្ថែមតកតងជាមួយនឹងករណីបាត់ខ្លួនរបស់បុគ្គលិកនៅក្នុងបងមួយកាលពីថ្ងៃម្សិលមិញក៏ដូចជាកាលពីព្រឹកមិញលោកបានឆ្លើយនៅសំណួរជាច្រើនរបស់លោកសហប្រិយអញ្ញាតកតងជាមួយនឹងការចាប់ខ្លួនរបស់លោកតូចខំឌឿនហើយតកតងជាមួយនឹងឯកសារដែលគេឆ្លើយដាក់លោកជួមប្រសិទ្ធលោកគៀតឈុនហើយលោកបានប្រាប់ថាអ្នកទាំងអស់ហ្នឹងគឺលោកអៀងសារីបានការពារជីវិតគាត់អញ្ចឹងចំណុចហ្នឹងខ្ញុំចង់សួរលោកបន្ថែមថាតើលោកបានដឹងថាក
ការដែលលោកអៀងសេរីការពារពួកគាត់ទាំងពីរអ្នកពីការចាប់ខ្លួននោះថាតើមានប្រសិទ្ធភាពដែរឬទេនៅពេលនោះបាទមានប្រសិទ្ធភាពព្រោះលោកទាំងពីរនេះគឺបន្តបំពេញភារកិច្ចនៅក្រសួងកាបរទេសដដែលបាទចាសសូមអរគុណលោកសាក់សីហើយខ្ញុំមានសំណួរតូចមួយទៀតតកតងជាមួយនឹងអង្គភាពបង្កប់បង្កើនផលនៅច្រាំងចម្រេះនៅក្នុងកំណត់ហេតុស្ដាប់ចម្លើយរបស់លោកដោយការិយាល័យសហជាក្រមស៊ើបអង្កេតចុះថ្ងៃទី19ខែធ្នូឆ្នាំ2007លោកបានរៀបរាប់ហេតុការណ៍មួយតកតងជាមួយនឹងអង្គភាពនេះអញ្ចឹងខ្ញុំសូមអនុញ្ញាតពីលោកប្រធានដើម្បីបង្ហាញឯកសារនេះហើយជូនឯកសារនេះជាក្រដាសជូនទៅដល់សាក់សីគឺនៅក្នុងឯកសារដែលមានលេខ D91/26លេខ EON ជាភាសាខ្មែរ00204151ហើយ EON ជាភាសាបារាំង003433362ហើយ EON ជាភាសាអង់គ្លេស00223640-41សូមការអនុញ្ញាតពីលោកប្រធានសូមអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារឯកសារពីមេធាវីលោកយកជូនសាក់សីពិនិត្យអញ្ចឹងនៅកន្លែងនេះខ្ញុំចង់លើកនៅសម្រងមួយដែលលោកបានអះអាងថាមានករណីមួយទៀតកាលពីឆ្នាំ1977ពេលប្រជុំនៅអង្គភាពជាមួយលោកអៀងសារីមានគេរាយការណ៍ថាឈ្មោះសេងលីជាវិស្វករមកពីបារាំងគាត់នៅអង្គភាពច្រាំងចម្រេះបានដើរបាញ់សត្វដោយចំពីមកៅស៊ូរួចក៏ដើរហួសចូលទៅតំបន់គ្រប់គ្រងរបស់យោធាត្រូវយោធាចាប់ខ្លួនហើយបានបាត់ខ្លួនតាំងពីពេលនោះមកក្នុងពេលនោះអង្គភាពច្រាំងចម្រេះបានតាក់ទងខាងយោធាសុំយកឈ្មោះនេះមកវិញតែខាងយោធាឆ្លើយថាមិនដឹងអញ្ចឹងសំណួររបស់ខ្ញុំនៅត្រង់កន្លែងហ្នឹងខ្ញុំចង់ជម្រាបសួរលោកសាក់សីថាតើកិច្ចប្រជុំដែលលោកបាននិយាយនៅក្នុងហេតុការណ៍មួយហ្នឹងជាមួយនឹងលោកអៀងសេរីហ្នឹងតើវាជាកិច្ចប្រជុំអ្វីដែរខ្ញុំចាំមិនច្បាស់ទេប៉ុន្តែអាហ្នឹងអាចជាកិច្ចប្រជុំដោយកិច្ចប្រជុំធម្មតាជាប្រជុំការងារធម្មតាឬក៏កិច្ចប្រជុំណាផ្សេងទៀតពោលកិច្ចប្រជុំជួនកាលវាមានច្រើនមានតូចធំមានដូចថាសំខាន់ធម្មតាឬជាកិច្ចប្រជុំជាណាដូចថាប្រចាំអាទិត្យចាំខែអញ្ចឹងមិនប៉ិនខ្ញុំចាំមិនច្បាស់ទេអញ្ចឹងខ្ញុំសូមជម្រាបសួរលោកជាបន្តទៀតថាតើកិច្ចប្រជុំនៅពេលហ្នឹងលោកចាំបានទេថាគេធ្វើនៅកន្លែងណាដែរបាទខ្ញុំចាំថាកិច្ចប្រជុំជាមួយលោកអៀងសេរីគឺធ្វើឡើងនៅក្រសួងការបរទេសនៅប1ហ្នឹងមកអញ្ចឹងតើលោកបានដឹងដែរទេថាមូលហេតុអ្វីបានជាចំពោះករណីបាត់ខ្លួនរបស់ឈ្មោះសេងលីហ្នឹងករណីពិសេសមួយហ្នឹងដែលនៅអង្គភាពច្រាំងចម្រេះសោះក៏ប៉ុន្តែបែរជាត្រូវរាយការណ៍ទៅជូនលោកអៀងសេរីវិញតើលោកដឹងទេពីមូលហេតុដែលគេមានដំណើរការនៃការរាយការណ៍របៀបនេះខ្ញុំមិនបានដឹងទេបាទណែបានដឹងថាជាមូលហេតុមកពីមូលហេតុអ្វីទេបាទ
hay khiếm cô mình cứ thà mình chỉ hiếm đăng đây mà pro xong chụp điệp thà nè pe nu dương trời đăng cây cà với đại dương trăng đại dương phơi tại phần nọ cây cà này cây pi ong phiêu bò dương toán hay chụp buộc nhóm cây pi này này bọn mình khô sơn ca này cái sung cao bảo tết nhóm mình trời đăng pi ở với để thân nữ cây pi ong phiêu này thì bà cha sôm ốc con ở lục xã xây hay sùng nuôi trong tròi bò nhóm hay nhóm trong suốt hà lục ban chụp điệp chun sai vấn đề cá thá lục ban tập lọp châu mao khnông tật đầy bật đề campuchia nơi khnông khai u sấp hía khnông sa mập quan bầm buồn rồi chết sập rầm những chương nhóm trong suốt lục thà nơi khnông tam phở đầy lục ban phơ đầm náo châu mao khnông bật đề campuchia nâng ta lục miệt ban khơi phong mà nu bật chia chun đầy tự ban kê chụp liệt trên bị tì khnông khnông pin tự đại tự nhưng mình bán khơi vô nghĩ thế bộ bà đình chết để nhóm chôn một tế cảm chiến này cứ nhóm mình bán chùm riêp ở chú bác lọ thế nhóm có lần chùm riêp tha tam đâm nạ cá bê lại nhóm chôn chi cập bà bì sân tròn màu phụng bánh nhóm bán khơi nhảy thông đồng cứ ta chờ ron cái chấm điệp chỉ chuẩn nó cứ ta việc phớt bắt ta hơi mà khi mình bàn khởi như ấy để không khởi nhận chấm điệp bị còng phồng bình thế mà sầm tối nhà mình sầm nô tham pi tiệt sầm nô tìm mối không chấm nắm sầm nô pi nó cứ nhom trong xu lục hà nơi không bình mưa rồi dạ pe đại lục bồng bình càng nghe nơi không có xuống cả bờ té cứ lục nặn nơi thì còng phồng bình rồi hồn đó pe đại đó ngay đua rồi lốm này rồi bỏ nụ nhưng chắc nhâm trong xưa lục thà ta lục miền đại khơi phong và chia chôn để ở tây ban kia chủng liên trên bị tì cầm phnom penh là bầm bầm mê sa chín năm chín sáu năm nắng khơi tháp bù kết tây ban nom châu tập lọp mao nong tì cầm phnom penh bên nơi nong pe nam mui nong cầm long rồi bỏ nụ đại đệ khiêm ban khơi thế mà sầm nua trong cào, tẹt tông chỉ mùi nâng cầm nọt hai đập chầm lai được bỏ lục, nơi chấm buông một ca giờ lại sạch cho cầm sấp ống kết, cho ngày tị đập pi hai mị nía, năm pi pon trầm buồn, ai cả xa lệ y bấy, sla bay rồi chật sập mùi, lệ y ở ấn chỉ bị sa cái máy, sốn sốn pi trầm bấy pi bấy trầm bấy, y ở ấn chỉ bị sa bà rằng sốn sốn pí trầm bấy pí bún trầm yo ấn chỉ biết sao ông lì sốn sốn pí trầm bún sốn bún muối trầm pí khiêm sông anh nhà lục bát thiên đã bày bằng hàng ai cả sa ni lơ ai còn hay nâng chun ai cả sa chỉ còn đã chun đó lục sạ xây ông chủ đề anh nhà mình thấy là ba tala cá tu tu ai cả sa chỉ còn đã pí mẹ tử bí dâu tử chùn xã xây bình định. Xong chơi lục đồng nào thay bình nhá. Lục bà thiên này dương lư bọ prai chế phá bà răng chế chế răng đóng thà cứ chế ai cả xa cứ chế mở lại để chế lại nơi mà xa phần nhá ta tạm bất tư chế cây dạ lại bọ xa xa phần nhá thì chẳng tư cụ tài cót cây prai khăn nông bà tệ chế rắc lục bà thiên mấy vị bà chế nông thiên mấy miền cây prai nơi lục sum ở con lục bát thiên ai cả sa ní cứ chia cầm nọ hai đập chầm lại rồi bỏ xạ xây đại ca gì là lấy xạ chạy cầm sự ổn kẹt
អញ្ចឹងខ្ញុំសូមស្រង់នៅត្រង់ឃ្លាមួយដែលលោកបានជម្រាបជូនទៅដល់លោកសាចៅក្រមស៊ើបអង្កេតថាខ្ញុំជាខ្មែរក្រហមរហូតដល់ឆ្នាំ1975ដោយសារតែខ្ញុំដឹងថាខ្មែរក្រហមនាពេលនោះមិនខុសប៉ុន្តែពួកគេបានក្បត់នៅឧត្តមគតិនេះចាប់ពីឆ្នាំ1975មកអញ្ចឹងសំណួររបស់ខ្ញុំចង់សួរលោកថាតើនៅក្នុងកំឡុងពេលរបបខ្មែរក្រហមនឹងថាតើលោកបានឃើញខ្មែរក្រហមនឹងគេបានធ្វើអ្វីខ្លះហេតុការណ៍ណាខ្លះព្រឹត្តិការណ៍ណាខ្លះដែលលោកគិតថាខុសនឹងឧត្តមគតិរបស់គេហើយធ្វើឲ្យលោកបែរជាមានទស្សនៈបែបនេះទៅវិញពីឆ្នាំ1975ដល់ឆ្នាំ1000ដល់ដើមឆ្នាំ1979គឺខ្ញុំមិនបានដឹងមិនបានឮអំពីអក្រិតកម្មនឹងការកាប់សម្លាប់ដែលបានប្រព្រឹត្តឡើងទូទាំងប្រទេសទេព្រោះខ្ញុំនៅតែក្រុងភ្នំពេញហើយពេលដែលខ្ញុំចេញទៅជនបទដោយអមគណៈប្រតិភូបរទេសខ្ញុំមិនបានឃើញនៅអក្រិតកម្មទាំងនេះទេបាទដូច្នោះខ្ញុំមិនអាចគឺថាដឹងបានអំពីទំហំហើយនឹងនៃសោតនេតកម្មនេះទេបាទអូខេសូមអរគុណលោកប្រធានក៏ប៉ុន្តែនៅក្នុងកំណត់ហេតុដែលលោកបានដែលបញ្ចាំងនៅលើអេក្រង់ហើយនៅក្នុងដៃរបស់លោកនឹងគឺលោកបានបញ្ជាក់ច្បាស់ពីទស្សនៈរបស់លោកហើយខ្ញុំអត់សួរលោកថាហេតុអីបានលោកមានទស្សនៈចឹងទេតែខ្ញុំសួរលោកថាតើលោកបានដឹងអីគេខ្លះបានលោកហ៊ាននិយាយថាពួកគេក្បត់ជាមួយនឹងឧត្តមគតិរបស់គេសូមលោកឆ្លើយនឹងសំណួរនេះខ្ញុំហាក់ដូចជាចាប់អត់បាននៅចម្លើយរបស់លោកស្រីសន្តាននឹងខ្ញុំធ្វើឡើងក្រោយពីឆ្នាំ1979បាទសូមជម្រាបពេលដែលចន្លោះពេលដែលខ្ញុំធ្វើការនៅក្រសួងការបរទេសខ្ញុំមិនបានដឹងអធិការកម្មទាំងនោះទេបាទសូមជម្រាបចាសសូមអរគុណច្រើនលោកសាក់សីអរគុណជាថ្មីម្ដងទៀតចំពោះការសហការហើយឆ្លើយនៅសំណួររបស់ខ្ញុំខ្ញុំសូមអរគុណលោកប្រធានហើយសូមអនុញ្ញាតលោកប្រធានដើម្បីទេវេទិកាបន្តជូនទៅដៃគូខាងភិក្ខុបរទេសរបស់នាងខ្ញុំសូមអរគុណបាទអរគុណសូមអញ្ជើញបាទសូមអរគុណលោកប្រធានលោកសិស្សជាក្រុមជាទីគោរពសហភាតាទាំងអស់ជាទីគោរពលោកសាក់សីជាទីគោរពបាទយើងនៅដែរថាយើងនៅទីក្រុងភ្នំពេញខ្ញុំចង់ឲ្យយើងនិយាយពីទីក្រុងភ្នំពេញលោកបានមកទីនេះថ្ងៃទី25ឧសភាឆ្នាំ1975អញ្ចឹងតើពេលដែលលោកមកដល់ភ្នំពេញនេះតើមានអ្វីធ្វើឲ្យលោកភ្ញាក់ផ្អើលដែរទេពេលលោកចេញពីកប៉ាល់មកចេញពីកណូតមកនោះតើលោកយល់ឃើញថាទីក្រុងយ៉ាងម៉េចដែរពេលដែលខ្ញុំមកដល់ភ្នំពេញនិយាយត្រង់ទៅខ្ញុំមិនមានការភ្ញាក់ផ្អើលទេព្រោះខ្ញុំដឹងថាទីក្រុងនឹងត្រូវជំលះប្រជាជនចេញអ្វីដែលខ្ញុំភ្ញាក់ផ្អើលនឹងគឺថាទី1มันជាផ្អើលទេទី1ខ្ញុំធ្លាប់នៅបរទេសជាយូរឆ្នាំខ្ញុំធ្លាប់នៅប៉ារីខ្ញុំធ្លាប់នៅប៉េកាំងខ្ញុំធ្លាប់នៅមូស្គូដូច្នេះខ្ញុំឃើញទីក្រុងភ្នំពេញដែលអត់ប្រជាជននឹងឃើញតូចមែនតែនមកខ្ញុំដូចតែភឹបក្នុងខ្លួនឡើងថាអញ្ចឹងទៅទីក្រុងភ្នំពេញតូចមែនតែនអាហ្នឹងជាចំណាប់អារម្មណ៍ខ្ញុំមុនគេមកអស់ទី2ខ្ញុំបានជួបមិត្តភ័ក្តិខ្ញុំនៅណាវងម៉ាក់លីនីនៅភ្នំពេញខ្ញុំឃើញគាត់នៅភ្នំពេញហើយគឺគាត់ឈ្មោះមលភូរីគាត់ជាវិស្វករខាងណាសាធារណការហើយខ្ញុំជួបគាត់ដឹងថាខ្ញុំបែបឆ្ងល់គាត់បានប្រាប់ខ្ញុំថាអង្គការទុកគាត់ឲ្យនៅភ្នំពេញ
ដើម្បីជួយការងារតែប៉ុណ្្នឹងបាទបាទសូមជម្រាបតែប៉ុណ្្នឹងអារម្មណ៍ខ្ញុំនៅលើទស្សនវិជ្ជាពីរប៉ុណ្្នឹងបាទបាទលោកសាក់សីគឺថាលោកសង្កេតឃើញថាជាក្រុងមួយដែលគ្មានអ្វីទាំងអស់ហើយលោកបានមកនៅក្នុងផ្ទះមួយមកស្នាក់នៅផ្ទះមួយតើតើលោកក៏មានទទួលភ្ញៀវទេមិត្តភក្តិមកលេងផ្ទះទេតើលោកមានទៅលេងអ្នកណាទេនៅពេលនោះពេលនោះខ្ញុំចូលមកខ្ញុំស្នាក់នៅគេហៅថាផ្ទះពកឡាបគឺថាផ្ទះជារបស់ព្រះមហាក្សត្រញ្ញៃណែនុលៈនរោត្តមនុលៈជាភរិយាទី2ទី1ទី1ហ្នឹងទី1របស់ណែសម្តេចព្រះនរោត្តមសីហនុពេលនោះបាទនៅជិតមុខវាំងគេហៅថាបប្រាំងគេថាឡាមេសុងរូសបាទហើយពេលនៅ75ក៏ក្នុង75ហ្នឹងជាការគេជាការិយាល័យរបស់សេនានុពន្ធនៃស្ថានទូតថៃប្រចាំទីក្រុងភ្នំប្រចាំសាធារណរដ្ឋខ្មែរនៅពេលនោះគឺខ្ញុំនៅជាមួយនៅលោកគៀតឈុនលោកគៀតឈុនគាត់មានមិត្តភក្តិគាត់ចាស់ច្រើនដែលជាភ្នាក់ច្រើនជាសមាជិកបកគុំនីកម្មជាបង្កប់ជាសម្ងាត់នៅក្នុងក្រុងភ្នំពេញដូចជាលោកទូចភឿនមានគ្រូខ្ញុំចាំឈ្មោះឥឡូវពេលនោះគឺថាលោកគ្រូពីបីណាក់អីគាត់ថាសាចុះឡើងនៅកន្លែងនោះណាបាទលោកសាស័យសំណួរខ្ញុំមិនបាញ់មិននឹងថាចង់ដឹងថាតើលោកបានពិភាក្សាអំពីស្ថានភាពប្រទេសនៅពេលនោះតើយ៉ាងម៉េចសំលោកធានអនុញ្ញាតឲ្យលោកមេធាវីបញ្ជាក់សំណួរទៀតបាទខ្ញុំមិនសូវយល់ពីសំណួរគាត់ទេសួរថាម៉េចបាទបាទឥឡូវខ្ញុំព្យាយាមនឹងបកស្រាយម្ដងទៀតនៅពេលដែលលោកទទួលភ្ញៀវឬក៏សហការីអញ្ចឹងតើលោកពិភាក្សាជាមួយពួកគាត់ទេអំពីស្ថានភាពប្រទេសនៅពេលនោះនោះបាទធម្មតាភ្ញៀវដែលមកនេះក៏និយាយប៉ិនសំខាន់ក៏និយាយពីមិត្តភក្តិចាស់ណានាទៅណាណានៅឯណាអីហ្នឹងគឺថាយើងព្រោះយើងមានមិត្តភក្តិចាស់ជាភាគច្រើនជាសមាជិកវងម៉ាកលីនីតនៅទីក្រុងប៉ារីសដែលចូលក្នុងប្រទេសកម្ពុជាណាអមតាដូចជាលោកណែកុមារខៀវកុមារជាដើមរស់ជាធោជាដើមអីចឹងបាទសិតជាបញ្ញាជនដែលត្រឡប់មកប្រទេសវិញហើយបាទភាគច្រើនយើងនិយាយអំពីអ្នកនោះហើយអ្នកខ្លះដូចជាប៉ាន់ណារ៉ាហ្នឹងគាត់ជាណែគាត់មិនបាននៅស្រុកបារាំងបានទៅរៀនស្រុកបារាំងបើគាត់ជាពេលដែលគាត់នៅភ្នំពេញគេចាត់តាំងឲ្យគាត់នឹងគឺថាជាមួយខ្ញុំនឹងគឺថាជាជួនមង្គលដែលជាផ្នែកមួយនៃការចាត់តាំងរបស់បកកុំនេះកម្ពុជាបាទបាទអញ្ចឹងតើខ្ញុំត្រូវយល់ថាគ្មានពេលណាមួយដែលពេលពិភាក្សាជាមួយមិត្តភក្តិរបស់លោកនោះលោកមិនបាននិយាយអំពី
ការចម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញទេគឺបញ្ហាតាក់ទងនឹងទីក្រុងភ្នំពេញខ្ញុំតាមខ្ញុំចាំដូចមិនបាននិយាយអីទេព្រោះអ្នកទាំងនោះគឺគាត់រស់នៅក្នុងភ្នំពេញតែម្ដងហើយបាក់រសាទុកគាត់នៅក្នុងភ្នំពេញដើម្បីនៅបំពេញភារកិច្ចនៅភ្នំពេញដូច្នោះគាត់មិនបាននិយាយអីរៀបរាប់អីអំពីការនៃជំនឿចេញពីភ្នំពេញទេបាទបាទសូមអរគុណលោកសាស្ត្រីដែលបានបំភ្លឺហើយខ្ញុំចង់និយាយអំពីប្រធានបទថ្មីមួយទៀតកាលពីម្សិលមិញនៅពេលដែលលោកត្រូវបានចោទសួរដោយសិស្សប្រញ្ញាលោកបានឆ្លើយថាអង្គជំនុំជម្រះអាចកែតម្រូវខ្ញុំនៅពេលដែលលោកជាសមាជិករណសេរុំរួមរូបរួមជាតិពីឆ្នាំ71ដល់75នៅទីក្រុងពេលកាំងអៀងសេរីបានតែងតាំងលោកជាប្រធានទីភ្នាក់ងារសារព័ត៌មាននៅក្នុងឯកសារដែលលោកមាននេះគេថា E3/42 លេខ EN ជាភាសាបារាំងគឺ0032 7224ជាភាសាខ្មែរគឺ0032 7203ជាភាសាអង់គ្លេស0032 7214នៅក្នុងឯកសារនេះនៅចំពោះមុខចៅក្រមសិស្សអង្គទេលោកបានឆ្លើយថាលោកជាអ្នកទទួលខាងសន្តិសុខនៅពេលដែលលោកនៅទីក្រុងពេកាំងលោកទទួលបន្ទុកខាងសន្តិសុខអៀងសេរីជាអ្នកតែងតាំងលោកឲ្យទទួលខុសត្រូវខាងព័ត៌មានខាងសារព័ត៌មានហើយតើអ្នកណាជាអ្នកចាត់តាំងលោកឲ្យធ្វើជាអ្នកទទួលបន្ទុកខាងសន្តិសុខខ្ញុំដូចបានជម្រាបម្ដងហើយគឺថាពេលនោះខ្ញុំជាសមាជិកគណៈកម្មាធិការរបស់រណសិរ្សរួមរួមជាតិកម្ពុជាប្រចាំប្រទេសចិនហើយអ្នកដែលចាត់តាំងឲ្យខ្ញុំធ្វើទទួលបន្ទុកខាងសន្តិសុខហ្នឹងគឺឧត្តមសេនីយ៍ឌួងសំណុលដែលជាគាត់ប្រធានគណៈកម្មាធិការរណសិរ្សនេះបាទតើត្រូវមានសមត្ថភាពពិសេសណាមួយដើម្បីបំពេញការងារនេះថាផ្នែកប្រធានផ្នែកសន្តិសុខនេះឬក៏គេជ្រើសតាំងលោកនឹងដោយអត់មានលក្ខខណ្ឌតម្រូវអីច្បាស់លាស់ទេខ្ញុំដូចធ្លាប់បានជម្រាបលោកសហប្រញ្ញានឹងដែលសួរសំណួរនឹងខ្ញុំបានឆ្លើយថាมันមានអីទេព្រោះហើយសន្តិសុខនៅពេលកាំងវាតាមធម្មតាมันមានអីទេព្រោះនៅក្នុងប្រទេសចិនដូចនោះយើងมันមានការងារអីទេហើយលោកដែលឌួងសមុលគាត់ចាត់តាំងរបស់ខ្ញុំនឹងដោយសារខ្ញុំសន្និសីទជាមួយគាត់ហើយខ្ញុំទទួលនឹងដោយសារជាគាត់នេះទេម្នាក់ផ្សេងទៀតខ្ញុំមកទទួលទេបាទព្រោះអីខ្ញុំមិនចូលចិត្តឯខាងចាប់ចងសន្តិសុខទេបើខ្ញុំមកខ្ញុំធ្វើការក្បាតក្រហមឬខាងសេដ្ឋកិច្ចអីអានឹងខ្ញុំចូលចិត្តព្រោះក្នុងពេលនោះគឺថាពេលកម្ពុជាប្រជាធិបតេយ្យគេចូលចិត្តឲ្យខ្ញុំធ្វើណាសេដ្ឋកិច្ចណាព្រោះសេដ្ឋកិច្ចជាពិសេសកាន់ឃ្លាំងព្រោះខ្ញុំកាន់ឃ្លាំងគឺថាឲ្យនរណាមកសុំខ្ញុំខ្ញុំឲ្យគឺថាព្រោះអត់ឃ្លានទាំងអស់គ្នាខ្ញុំចង់ជម្រាបពីការជាក់ស្ដែងហ្នឹងដូច្នេះมันមានអីសុំណាលោកជ្រាបថាมันមានអីជាបំពេញលក្ខណៈសម្បត្តិអីដូចសពថ្ងៃនេះទេហើយសពថ្ងៃនេះជួងកាលនៅក្នុងស្រុកខ្មែរយើងมันមានដូចថាបែបបត់ឬបុគ្គលលក្ខណៈឬលក្ខណៈសម្បត្តិដូចដែលគេត្រូវបំពេញនៅប្រទេសអឺរ៉ុបទេគឺថា
การแต่งตั้งใส่มุ้ยมันตอนบ้านดอลเลยดอลถาดเตยแต่นั้นนุ่งเมียนเนี่ยขณะสมบัติเมียนสมัติเพียบไอประมาณได้บ้างបាទលោកសាស្ត្រីសូមអរគុណហើយលោកខ្ញុំសូមបន្តនិយាយអំពីបញ្ញាជនហើយយើងគេបានឲ្យគាត់សូមឲ្យពួកគាត់ត្រឡប់មកប្រទេសកម្ពុជាមកប្រទេសកម្ពុជាវិញខ្ញុំសួរថាតើអ្នកណាជាអ្នកទទួលបន្ទុកក្នុងការហៅបញ្ញាជននៅបរទេសនោះឲ្យត្រឡប់មកប្រទេសកម្ពុជាវិញអាហ្នឹងគឺថាធម្មតាការងារនឹងវាជារួមទូទៅវាជាការងាររបស់អង្គការនីមួយៗនៅប្រចាំអង្គការណារណសេឬមួយមួយប្រចាំស្រុកហ្នឹងបើថានៅស្រុកបារាំងគឺអង្គការណារណសេហ្នឹងជាអ្នកប្រមូលហៅមកហើយពេលនោះគឺថា75សូមជម្រាបថាបើខ្មែរយើងដឹងជម្រាបថាពេលនោះគឺខ្ញុំថាទុកមិនហៅក៏បងប្អូននៅក្រៅប្រទេសគេពពាក់ពពូនមកហើយព្រោះអីព្រោះអាណាចក្រពេលនោះមានដូចថាមានសម្ដេចព្រះនរោត្តមសីហនុគាត់ជាប្រធានលោកជាប្រធានហើយជាពិសេសនៅក្នុងប្រទេសហ្នឹងមានព្រះពុទ្ធព្រះធម៌ឬព្រះសង្ឃណាហើយបើថាលោកមិនបានដឹងទេលោកជំនាញមកខ្ញុំចង់ប្រាប់គឺថាពុទ្ធគឺថាលោកខៀវសំផនពធគឺថាលោកហ៊ូយុនព្រះសង្ឃគឺលោកហ៊ូនឹមជាបញ្ញាជនស្នេហាជាតិស្អាតស្អំហើយយុវជនខ្មែរប្រជាជនខ្មែរយុវជនខ្មែរលោកស្រឡាញ់លោកគោរពលោកស្នេហាណាលោកទាំង3ហ្នឹងគឺថាដូចគេថាមែនដូច្នោះប្រជាជនអានេះហើយដែលជាសោតនេតកម្មរបស់យើងខ្ញុំគឺយើងខ្ញុំនៅ75ហ្នឹងយើងខ្ញុំមានបំពេញគឺថាលក្ខណៈសម្បត្តិពេញលិញសមជាប្រទេសមួយឯករាជ្យដើរឈ្មោះទៅការកសាងជាតិក្នុងការរួមរងជាតិក្នុងការសុខដុមរមនាយើងបំពេញបានច្រើនណាស់ហើយអ្វីបានវាទៅជាបែរត្រឡប់ជាសោតនិតកម្មដ៏ធំធេងដែលសកលលោកមិនដែលមានដែលប្រវត្តិសាស្ត្រមិនដែលមានដូច្នេះនេះហើយទីការឈឺចាប់របស់យើងទាំងអស់គ្នាជាពិសេសរបស់ខ្លួនខ្ញុំផ្ទាល់ដែលលះបង់អ្វីໄວ້ទាំងអស់លោកសាក់សីនៅក្នុងរយៈកាលនោះនៅកាលឆ្នាំ75ហ្នឹងតើតាមលោកដឹងតើអៀងសេរីជាអ្នកដែលទៅបរទេសហើយតើមិនបញ្ចុះបញ្ចូលបញ្ញាជននិស្សិតនៅបរទេសដើម្បីឲ្យពួកគេទាំងអស់ត្រឡប់ចូលមកប្រទេសកម្ពុជាវិញដែរឬទេតើគាត់ជាមនុស្សម្នាក់ក្នុងចំណោមអ្នកផ្សេងទៀតទេតើក៏ហៅគេមកឲ្យមកអំពាវនាវឲ្យមកស្រុកខ្មែរវិញគឺអានេះជាភារកិច្ចរបស់ណាគាត់ហើយខ្ញុំសូមជម្រាបថាគាត់ជាប្រធានទី1នៃសហភាពនិស្សិតខ្មែរប្រចាំប្រទេសបារាំង Union des étudiants khmer en France ទី2គាត់ជាអ្នកស្ថាបនាដើមដំបូងនៃបកនៃវងម៉ាក់លេនីននៅប្រទេសបារាំងដូច្នោះយើងខ្ញុំទាំងអស់គឺត្រូវតែវិលត្រឡប់មកប្រទេសវិញដើម្បីមកបម្រើជាតិមកបម្រើប្រជាជនអាហ្នឹងនេះដូចហើយមានបញ្ញាជននិងនិស្សិតមួយចំនួនក៏គេចង់មកដែរហើយលោកអ៊ីនសេរីគឺជាប្រកិច្ចរបស់គាត់ដែលគាត់អំពាវនាវឲ្យគេមកហើយអានឹងជាការធម្មតាព្រោះគាត់គាត់យល់ថាជាឱកាសដែលពួកនឹងត្រូវត្រឡប់មកបម្រើជាតិវិញដែរក៏ប៉ុន្តែថាឲ្យដឹងថាត្រឡប់មកប
ประเทศเยดวิ่งกี่ยกตัวทัวไอ้นึงตามเขียวมือเธอกอดก็มันดังนะหายเขียวชิบะมารอยเพริ่งเขียวเห็นอาอังยังอันนึงเขียวทากอนอดดังทาปูนังมาวิ่งกี่เธอโดยได้เกี่ยบานประเทศสลายที่อันนึงคือทาหายแต่เลือกลางเขียวเมนเทนเลือกลางแล้วสู้ตาจมวยจมูกบอกเข้มในจีบัวก่อนบิ้งตามมือเธอเข้มก็เข้มเธอด้วยก่อนยังเข้มไปโยนไอ้ปีแรกขนาดสมบัติไอ้ปัวเป็นลุงแม่เนี้ยอดเมียนเกิดกูทำเมียนอะไรกากับสำหรับเมียนวินัยกรรมโดยจังเทศขนมเป็นลุงกันเลยอดเมียนนาสนักสมานเลยหายบัตรกินเย่บิ้งเย่ปราบบิ้งก็อดเชื่อกันเลยหายตุ่มห้มในวินัยกรรมยังมันดังกรอยมีปอนบุญรอยจัดสรรบุญบุญเท่านั้นบ่าหายดึกเขียงบานเฉียบเรียบนั่งปวกเขียงจอนั่งกบานชัดสับบุบนั่งไม่เอาบานรัวที่เขียงเฉียบเรียบจังนะปวกประมาณเนี้ยเอียงสรีสูงสิเกินเอียงเทระได้นั่งเมียนขนมจีกีอ้อยเขียงมันดังทำเมียนจีนานาเทอมจีได้ปันก็นะโดยเฉพาะใครแม้กระจัดสมบูรณ์มุ่ยปอมวยจัดสมบูรณ์เวียนจังอ่ะวิมินตะเพียบนั่งเวียอันนั้นใบยืนน่ะบานเรียนปฏิจจสมุปบาทจังดังอ่ะปฏิการในมุ่ยมุ่ยองค์หายในมุ่ยมุ่ยมีนตะเพียบละอ๋อหายวิมินตะเพียบมันละอ๋อนะยำจังยีปนังยำสมน่ะเสละปนังมาสมอคุณបាទលោកសាស្ត្រីតើលោកចាំថានៅឆ្នាំ1974លោកបានទៅទីក្រុងប៉ារីជាមួយលោកអៀងសារីដើម្បីបញ្ចុះបញ្ចូលជនស្នេហាជាតិដែលនៅបរទេសមកប្រទេសកម្ពុជាក្នុងក្របខ័ណ្ឌប្រជុំមួយតើនៅក្នុងកិច្ចប្រជុំនោះតើលោកអៀងសារីប្រើយុទ្ធសាស្ត្រអ្វីខ្លះដើម្បីបញ្ចុះបញ្ចូលនិស្សិតនិងបញ្ញវន្តទាំងអស់ហ្នឹងតើមានអ្នកណាជំទាស់លើព្រឹទ្ធសន្តិភាពការនៅក្នុងប្រទេសដែរឬទេអ្នកដែលចូលរួមប្រជុំនោះមានអ្នកណាជំទាស់ដែរឬទេការប្រជុំនឹងនៅឆ្នាំ1975ក្នុងដំណើរគណៈប្រតិភូពេលនោះមិនតាន់ជាកម្ពុជាប្រជាធិបតេយ្យទេពេលនោះនៅជារណសេរីរួមរងជាតិកម្ពុជាជារដ្ឋាភិបាលរួមរងជាតិកម្ពុជាទៅអង្គការសហប្រជាជាតិហើយចូលរួមប្រជុំខ្ញុំមិនដឹងមាននរណាខ្លះទេប៉ុន្តែមានมันមាននរណាជំទាស់អីទេព្រោះអានឹងជាសភាពការ75ពេលនោះដូចខ្ញុំបាននិយាយអញ្ចឹងម្នាក់ម្នាក់អ្នកដែលស្នាហាជាតិម្នាក់ម្នាក់គឺចង់តែត្រឡប់មកក្នុងប្រទេសវិញដើម្បីជួយកសាងជាតិតែប៉ុណ្្នឹងទេបាទខ្ញុំសូមជម្រាបប៉ុណ្្នឹងអត់មាននរណាជំទាស់ទេមានហើយខ្ញុំមិនបានចាំច្បាស់ថាតើនរណាចូលរួមខ្លះទេបាទបាទសូមអរគុណលោកសាស្ត្រីហើយខ្ញុំសូមបង្ហាញឯកសារមួយទៀតខ្ញុំដកស្រង់គឺថាជាលិខិតចម្លើយដែលលោកបានឆ្លើយនៅខែតុលាឆ្នាំ1997អានជាភាសាបារាំងគឺឯកសារ D215/2.5ដែលចុះថ្ងៃទី5តុលាឆ្នាំ1996បាទខ្ញុំលេខកូដជាភាសាបារាំងគឺ00323628ជាភាសាខ្មែរ00251078ជាភាសាអង់គ្លេស00189075នៅក្នុងសម្បត្តិនេះដែលលោកឆ្លើយតបទៅនឹងប្រពន្ធរបស់លោកលោកបានឆ្លើយលោកនិយាយថាប្រពន្ធលោកសរសើរលោកសុនសេននិងលោកលងកនដែលលោកខ្លួនឯងលោកនិយាយថាពីរអ្នកនេះជាឃាតករដ៏ឃោរឃៅ
สำหรับประชาชนขมายสำนุกย่อมสู้ท่ามนุษย์ปีนี้เนี่ยสนเซนให้หนังดีกรนี้ta nẹt thằng pin nẹt nít ban thưa bài khá ban chia lục chặt tục thả quan đấy chia bây giờ kiệt kiệt co là khổ khứ nó vô sầm lục thiên ơi càng là lục miệt thiên vi còn bằng hà nhá nhom đối phần đại là bàn gì chỉ biết xét chỉ mua sơn sến khi ông đăng đấy bộ anh ក៏ប៉ុន្តែពួកនេះកនជីមិត្តភ័ក្ររបស់ខ្ញុំមកខ្ញុំគាត់ធ្វើពិធីការហើយគាត់ធ្វើនេះគាត់ទៅឃាតកោអីខូខើហើយសឹងសែនក៏ពេលនេះផ្ដាច់ខ្លួនហ្នឹងគេបានចោទប្រកាន់ពួកខាងម៉ាឡៃអីហ្នឹងគេចោទប្រកាន់ខ្ញុំហ្នឹងថាជាណែពួកបាក់ពួកបោះសឹងសែនណែខ្ញុំដូចមិនបានសរសេរអីពីអញ្ចឹងទេបាទហើយមួយទៀតខ្ញុំមិនដឹងថាខ្ញុំវាមិនដឹងសោះមកជាពិសេសនីកននេះអត់សោះហើយនេះខ្ញុំសុំចង់សុំមើលឯកសារហ្នឹងជិនេប៉ាម៉ាឡូខ្ញុំពុំមានសំដៅជាភាសាខ្មែរទេហ្វាយជាអ្នកណាម្នាក់មានឯកសារជាខ្មែរហើយនឹងបង្ហាញជូនលោកបាទលោកប្រធានសូមអនុញ្ញាតបង្ហាញឯកសារជាភាសាខ្មែរនេះទៅសាកសួរលោកប្រធានអរគុណអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្រដាស់ពីមេធាវីយកទៅជូនថាថ្ងៃមិនិតបលុកសាស័យខ្ញុំសង្កេតថាលោករកឃើញវគ្គដែលខ្ញុំនិយាយនេះហើយថាលោកអាចឆ្លើយនឹងសំណួរខ្ញុំថាដែលមានសរសេរលិលាអសរឲ្យលោកជាអ្នកសរសេរតើហេតុអីបានជាលោកនិយាយកាលនោះថាអ្នកទាំងពីរនេះជាអ្នកកាប់សម្លាប់ប្រជាជនខ្មែរដល់ពិតលោកអាចប្រាប់លេខ EN ហើយនឹងលេខបន្ទាត់ឬកថាខណ្ឌណាមួយបានទេតំណងជាសាក់សីរកមិនឃើញទេឬក៏រកមិនទាន់ឃើញទេដែលលោកតាំងសំណួរនៅពេលនេះមិនដឹងថាចង់លោកចង់ដកត្រង់លើចំណុចណាមួយនៃឯកសារនេះយកមកតាំងសំណួរចំពោះសាក់សីទេbon je vais donner la ma ERN ជាភាសាខ្មែរគឺ00251078គឺជាកថាខណ្ឌមួយដែលយើងបានគូសពីលើពណ៌លឿងខ្ញុំគិតថាគាត់អាចឃើញយ៉ាងស្រួលព្រោះយើងបានគូសស្តាប៊ីឡូពណ៌លឿងពីលើហើយលោកប្រធានអតុសសូមឲ្យលោកមេធាវីបកគលឯកសារជាសម្បត្តិរបស់ខ្ញុំដោយសរសេរដៃខ្ញុំនឹងហើយជាភាសាបារាំងខ្ញុំមើលបារាំងបានតើហើយពួកខ្ញុំសរសេរនឹងសរសេរទៅប្រពន្ធខ្ញុំមុននឹងជាបារាំងមិនមកព្រោះនេះភាសាខ្មែរវាយពុំទៀតដូច្នោះថាជារបស់ខ្ញុំអញ្ចឹងកើតហើយបាទអរគុណអញ្ចឹងកាន់តែច្បាស់ហើយនឹងងាយស្រួលទៀតពីព្រោះ
ឯកសារជាភាសាបារាំងវាជាភាសាដើមផងហើយនឹងអ្នកជួក៏សួរអ្នកប្រើប្រាស់ភាសាបារាំងដែរបាទសូមមេធាវីលោកមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្រដាស់ពីជាភាសាបារាំងយកជូនសាក់សីពិនិត្យលោកប្រធាននេះមិនមែនជាសោខ្ញុំណាសោវាយពុំមកតើសោអញ្ចឹងគេទុកជាបានការដែរណាសូមជួយមេធាវីនៅមុខតំណាងដើមនឹងរដ្ឋនីអន្តរជាតិលោកស្រីមេធាវីជឿចង់ងើបឈរចង់និយាយអីសូមជឿចង់ធ្វើអន្តរាគមរឿងអីទៅដើម្បីឲ្យរដ្ឋស្រ័យការតាំងសំណួរបែបនេះឲ្យបានទៅមុខពីព្រោះដូចជានៅជាប់គាំងនឹងសំណួរមួយនេះបាទខ្ញុំគ្រាន់តែចង់ប្រាប់ថាជាតដែលគឺថាយើងបង្ហាញឯកសារដែលចេញមកពីសំណុំរឿងហើយមានចុះលេខចុះអីធម្មតាហើយឯកសារនេះមិនដែលមានអ្នកណាជំទាស់នោះទេហើយលោកសាក់សីអានឯកសារជាភាសាបារាំងហើយគាត់ខ្លួនគាត់ក៏ស្គាល់ជាភាសាបារាំងដែរអញ្ចឹងគាត់ក៏អាចដឹងថាខ្លឹមសារហ្នឹងយ៉ាងម៉េចដែរព្រោះមានគូបន្ទាត់វិក្រមស្រាប់ហើយសាស្ត្រីពិនិត្យលើសំណៅដែលបានរៀបចំវាជាអង់គ្លេសជាដោយកុំព្យូទ័រនេះរៀបចំដកស្រង់ឡើងវិញហើយលោកអាចឆ្លើយតបទៅនឹងសំណួរទៅហើយបើលោកចង់កែសម្រួលឬក៏លោកយល់ថាមិនត្រឹមត្រូវចំណុចណាលោកអាចនិយាយបញ្ជាក់បានបញ្ហានឹងណាពីព្រោះឥឡូវនេះចំពោះមុខលោកហើយដែលលោកផ្ដល់ចម្លើយផ្ទាល់ដែលមានតម្លៃច្បាស់លាស់លោកប្រធានអតុខ្ញុំសូមណាសួរពីគ្រូនៅបងជាមួយនឹងណាលោកមេធាវីរបស់ខ្ញុំបន្តិចបាទសំណួរនេះមិនមែនជាសំណួរដែលដាក់បន្ទុកដាក់វិរុទ្ធភាពទៅលើលោកសាក់សីទេមេធាវីដែលអង្គុយអមលោកនេះគឺក្នុងករណីដែលសំណួរដែលមានខ្លឹមសារដែលលោកនឹងឆ្លើយដាក់ឆ្លើយតបមកដាក់បរិទ្ធភាពលើខ្លួនឯងដូច្នេះក្នុងការដែលតាំងសំណួរនេះមិនពាក់ព័ន្ធទៅនឹងខ្លឹមសារនៃចម្លើយដែលអាចតបមកជាការដាក់បន្ទុកលើខ្លួនឯងទេអញ្ចឹងកាលណាវិភាសាខុសពីសំណួរដែលសួរឲ្យចម្លើយឬក៏អំណះអំណាងដាក់បន្ទុកលើខ្លួនឯងគឺជាការខុសនីតិវិធីនៃភារកិច្ចរបស់មេធាវីប្រឹក្សាសាក់សីនៅក្នុងកិច្ចដំណើរការសំណាការនេះខ្ញុំសូមសួរលោកប្រធានថាតើប្រឯកសារនេះវាមិនមែនជាដៃអក្សរដៃរបស់ខ្ញុំហើយប្រភពដើមពីឯកសារនេះមិនក៏ធ្លាក់មកលើនេះ
hay à chuẩn mạch đây bạn lược lại ní cứ tham đôi khi ông bạn chuẩn bị mà nhớ cứ tha ông mà thà chuẩn buồn thì con khi mà anh ta xây chẳng bạn thế pro quạt chỉ mình phải bỏ nhớ mày còn chia lấy khăn làm bàn nơi khăn phải châm đó còn anh miền anh chọc tẹt thong anh khi mình miền anh xa hay chuẩn buồn sần sến thà quạt cặp sầm lạp ấy khi mình bán đăng ấy tê hay mùi tiết khi ông xong chuẩn bị thả khi ông hay nâng bộ phôn cốt cô chỉ mệt phẹ cho mọi cái này để khi ông việc tuy nâng pi mình nói chuyện đạp to là bọc khi ông chẳng hãy bán khi ông khởi nhạc ai cái xa ní đây là rưu mùi pê nông khi ông xây dàng mách bán khi ông xong ai chọn bị khổ dù bọn chỉ mùi mê thầy vì bọc khi ông xua thả ta ai cái xa chẳng chịp lệnh bác bia về miền đối thờ về dầu chỉ cá bán thế khi mà xua tập phần này lục lấy lục vì miền và xã mà mấy không có nhiều lắm khi mà mình về ông pi làm sao ấy xây thế đó khi mà dân là cái lấy đấy dầu mà xua khi mà nè bà ai cả sáng đấy chỉ lời ca hơi bố ai cả sáng là khăn ông sơn nôm rương hơi bờ sân bờ lục kết tha vậy đại hiệp chom này cứ ai chỉ miền ca phồn chỉ lắm đại mùa là hay đại lục mình chỉ bàn lo đại cha sòng say chỉ cả bỏ phái rồi có sòng say tha cả đại lục tổ xe nơi không lòng về nước vì ai miền ca phồn chỉ lắm lục này dễ tận được hiệp chạy sau đấy đại nơi không ca kết cù nơi không smart đây được bao lục nơi ca chuồng chăm được bao lục nó ta hay ca nó bây giờ mày đại đại lục gì mình chừng thế gì bị chạy cho bao nhiêu này cho bao thứ ta bị miền đường chẳng mệt thế rồi có việc tôi bị nâng chẳng phù ca du đăng được ca trong trăm là bao lốc ông bị bành hà này lâu thiên số mạng nhà thông chơi mà số mạng của lâu thiên chỉ đồ bố trong trong chun dự bảo đào cầm bậc sa cho nên phải thả sạ sấy ban bình nết từ lực ai cái sàn này hái hái quạt ban bạn để xét từ lực cầm sàm đam ban lực lang đòi mê thủy đam đào làm bên ý hái quạt tiêm tía ao bằng hai ai cái sàn đam đại chi sầm nề đại đại độ bọc quạt làm bài thổi cáp tiêm toa thả tá việt trầm tới tam cầm sàm đang đại được ở như chi chấm nói đại bệnh che âm pi giật thập hiệp này ai cái sàn đại sạ sấy ban lực lang đối lục ประเทศมีประชาธิปไตยมันทาเอกสารนี้จัดตกเกี่ยวกับการคือตรมตรหายปัญแต่ยะเถื่อเพียบในเอกสารนี้เนื้อที่จำเนาในลายตีโดยฉะนั้นดำใบเอกสารนี้อาจยกเกี่ยวกับการบ้านต่อแต่บางแห่งเอกสารดำได้ที่สำเนาได้ระบบสะสมหายได้สะสมนี้ตัวสกอร์บ่าสมอคุณจุ่มระพีดีมุ้ยโลกเมตุวีตัวสัตในมิติวิโนมกดำนางดาวมนักรอบวันนี้มีไอกษาดำตะเสดได้ได้ระบบสะใสได้หรือตีบะเมียนบังฮันจะไม่ประตอกาตังสำนูตีปีบะอตีตาเมียนสำนูทำไมเทียดแต่เติร์ตังสำนูตีพรูเปวิเลียดอลเปลเติร์สำระทำไมปิซาทนายตรองไฮបាទសូមអរគុណលោកប្រធានយើងមិនមែនបង្កើតឯកសារដាក់ក្នុងសំណុំរឿងនោះទេយើងគ្រាន់តែបង្ហាញឯកសារដែលមាននៅក្នុងសំរឿងតែប៉ុណ្ណោះឯកសារដើមប្រហែលជានៅក្នុងសំណុំរឿងប៉ុន្តែមិនជាការងាររបស់យើងក្នុងការរកឯកសារនោះទេក៏ប៉ុន្តែទោះយ៉ាងណាក្តីឯកសារយើងនេះជាឯកសារផ្លូវការហើយទទួលស្គាល់ដោយតុលាការដូច្នេះយើងអញ្ចឹងជួនបើថាគាត់អាចបដិសេធខ្លឹមសារនឹងឬក៏មិនបដិសេធក៏មិនទៅទោះយ៉ាងណាជាឯកសារកសែតអត្តបទកសែតគឺភ្នំពេញប៉ុស្តិ៍នៅថ្ងៃទីចុះថ្ងៃទី15វិច្ឆិកាឆ្នាំ1996គឺ D115/2.5
đại quạt thử xe trong slide từ propon quạt lúc sạc xe tớ lúc bà đi xe thăm mình ban bằng hạ mình ban bọc phùm ạ tập bán đi khăn ông có xe phùm bình phó nơi cho năm một bọn phạm bọn rồi cài xe phạm môi thế rứ ạ tập bán cứ ta ạ đại quạt chúng toán đi hay ạ tập bán chứ ạ tập bán miên dạ tháp hiếp hay ạ tập bán có xe này. Nhóm là miền miền ấy được đầm nang khác đi nhá miền miền ấy cái xa vậy chứ không chửi và sau mọi người lục bút thiên nó còn trong vòng lư và nhà đi bản tích tam bất tấu hà nội ta ai cái xa cho bạc đám để dương miền ấy chưa xa và rằng nước ta chia ai cái xa chiều xa ông lê để con của bông trong bằng hai nhá ấy cái ta để chọc sai nước nông cái sai nông phình po mà sân chơi nhóm mình trở làm thế cái ta nơi khẳng đào mà tập bạt cái sai này cái ta miền tây sẽ nơi khẳng chống cái ta ai cái xa này tập bạt bỏ phải tranh pi phía xa và rắn đòi lục Philip Hun ấy ai cái xa pi tiệt để bạn bắt đầu chuyển từ xã xây nước chơi cả bỏ phải chơi phía xa và rắn hay nơi phía xa không máy đây tập bạt cái sai này hơi để tập bạt bỏ pum chia ai xa đam đại phần mình po hơn nơi thằng ngày thì đập pram đào mà phải cầm bay về chỉ cái năm một con phần rồi cái sờ bờ mui hay anh ấy chia sầm bọt mui đại tờ xe nơi khai tổ la cho năm một con phần rồi cái sờ bờ mui thế nhưng mình miền ăn bọt thì tờ xe đại đại nơi không sờ nồng rương thế nhưng ai tới suốt phần mình po ban thà tao miền ai xa đam nữa thế có vận tài tôi chẳng nào cái đấy nhưng đang tham miền bọ pum nơi không có sai nì ai còi mà tiết dương văn bỏ phải mà chỉ phải sao mà răng đang chỉ phải sao không ai nick còn ta chỉ cả bằng plu bỏ không nhầm thì là thiên. Merci Monsieur Président. Bạn xem ông quân lục vật thiên là khi nhóm miền sầm nu bị bay tiết tệ tông năng ai cả sao nick và sân chỉ ông chủ nhiệm ra hạ anh nhà dương sông ba vùng cái chó đam bay rồng lắc xa xây tha là về nước quạt bộ khăn ông có tha quạt bà để sai tham bán bá bom sai nơi khănong phnom penh po nội tiết tha chăng tha bà chăng xong ao tờ xe từ phnom penh po tới với tha quạt bà để sai xe từ phnom penh po tha quạt ở bàn tờ xe chăng tê lực nhóm xong một to phía mong đọc pi hơi sầm núa bờ đọc sai bài nhà nông ban tế xã xây mình sẽ lại tập tế ta lục miền tầm nua bài xây tiết là mấy tầng sầm nua tế rứ còn lục tăng chặt thà lục nơi tập chi diếm trong ban chầm lại tập rồi bọc xã xây tập nông sầm nua rồi bọc lục mùi nỉ sầm lục còn hai chầm hơi ba lúa thà ta nơi tệ vị thí ta thưa chỉ mùi phồng pin po vàng mịn hỡi thưa nơi pin nà hỡi hai cốt một xúa nơi pin nà tiệt nít là mấy chục bát lo, của dương văn chỉ riêng hai mình, bà miên miên tầm nuốt xây tiết cứ lục ai tăng tầm nuốt xây tiết, bà mình miên tầm nuốt lai tôm được tầm nuốt mùi nắng cô tầm đông ở rừng cây nắng ai từ mốc bàn đè, lục thời ca pi bị liệt bao man tiết là mấy dương phần mà mới đã mới điệp chom cả thảm nà ca vừa lâu mong bị tận đọc đọc pi bay nịt hơi nhóm trâu ca phải về chuyện cả làm màu tiệt lâu thiên nhóm mới tới khi thả xạ xây nữa thì còn lắng hay phần tới nhóm có thả phải chia sẻ những quạt phải chia sâu cái việc giải chuyện những hay nhóm nâng bật to chào sầm nô tới quạt nó sẻ những chuyện cả làm màu tiệt lâu thiên bài lần này đọc về
ត្រូវសម្រាកដើម្បីពិសារថ្ងៃត្រង់ហើយអង្គខ្ញុំរៀបប្រកាសសម្រាកដើម្បីពិសារថ្ងៃត្រង់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង 1:30 នាទីរសៀលជើងទៅវិញដើម្បីបន្តកិច្ចដំណើរការសម្ភារៈហើយនៅរសៀលនេះអង្គខ្ញុំរះនឹងធ្វើនីតិវិធីផ្ដើមស្ដាប់សក្ខីកម្មសាក់សីដែលមានរហស្សនាម TCW 490ដោយធ្វើឆ្លាស់គ្នាជាមួយនឹងសាក់សីទទួលស៊ីគឿនដោយសារសាក់សីរូបនេះមានវ័យចំណាស់ហើយមានបញ្ហាសុខភាពគាត់សូមសម្រាកដើម្បីឲ្យមានកម្លាំងហើយនឹងអាចឆ្លើយតបទៅនឹងសំណួរដែលសួរគាត់នៅព្រឹកថ្ងៃស្អែកលោកស៊ូងស៊ីគឿនកិច្ចដំណើរការសម្ដែងការស្ដាប់សក្ខីកម្មរបស់លោកនៅមិនទាន់ចប់នៅឡើយទេត្រូវធ្វើបន្តនៅថ្ងៃស្អែកទៀតដូច្នេះអង្គជំរះអញ្ជើញលោកមកចូលរួមបន្តផ្ដល់សក្ខីកម្មនៅព្រឹកថ្ងៃស្អែកទៀតនៅចាប់ដើមវេលាម៉ោង9គឺនៅទីនេះហើយមន្ត្រីមេធាវីប្រឹក្សាសាក់សីដូចគ្នាគឺសូមអញ្ជើញមកដូចគ្នាជាមួយនឹងសាក់សីនៅក្នុងឡុងពេលសាក់សីផ្ដល់សក្ខីកម្មបាទហើយនឹងមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យជាមួយនឹងអង្គភាពគាំពារសាក់សីនិងអ្នកជំនាញក្នុងការជូនសាក់សីវិលត្រឡប់ទៅកាន់កន្លែងដែលគាត់សម្រាកហើយនឹងឲ្យអញ្ជើញគាត់ត្រឡប់មកកន្លែងផ្ដល់សក្ខីកម្មនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅថ្ងៃស្អែកវេលាម៉ោង9ព្រឹកសូមជ័យលោកមេធាវីមេធាវីសូមអរគុណលោកប្រធានខ្ញុំសូមជម្រាបលោកថាលោកនួនជាមានបញ្ហាឈឺក្បាលឈឺខ្នងហើយគាត់មិនមានការហើយគាត់ចង់តាមដានកិច្ចដំណើរការនីតិវិធីនៅពេលរសៀលនៅបន្ទប់ខាងក្រោមហើយខ្ញុំនឹងដាក់នៅលិខិតលើកលះបង់សិទ្ធិនេះជូនទៅអង្គជំនុំជម្រះសូមអរគុណលោកប្រធានបាទបានស្ដាប់ដំណើរសុំរបស់ជនជាតិនឹងជាដែលបានធ្វើឡើងតាមរយៈមេធាវីការភេដីប្រកបសុំទៅតាមដានកិច្ចដំណើរការសមាការពីចម្ងាយតាមរយៈប្រព័ន្ធថតទូសម្រាប់រយៈពេលធ្វើសមាការពេញមួយរសៀលនេះដោយមូលហេតុមានបញ្ហាសុខភាពដោយលោកមេធាវីសន្យាថានឹងប្រគល់មកឲ្យអង្គជំរះនៅពាក្យសុំលះបង់សិទ្ធិចូលរួមសមាការដោយផ្ទាល់នៅក្នុងបន្ទប់សមាការនេះរបស់លោកនួនជាអង្គជំរះយល់ព្រមនឹងអនុញ្ញាតឲ្យលោកនួនជាទៅបន្តតាមដានកិច្ចដំណើរការសមាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសមាការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលធ្វើសមាការពេញមួយរសៀលនេះដែលលោកនួនជាបានលះបង់ទឹកចូលរួមនៅក្នុងកិច្ចដំណើរការសមាការដោយផ្ទាល់ក្នុងបន្ទប់សមាការនេះហើយអង្គជំរះតម្រូវឲ្យលោកមេធាវីការពីក្តីនួនជាប្រគល់មកឲ្យជំរះភ្លាមនៅពាក្យសុំលះបង់ទឹកចូលរួមសមាការដោយផ្ទាល់ក្នុងទប់សមាការនេះដែលមានចុះលិខិតការឬក៏ស្នាមប្រដិដ្ឋនាមរៀបដៃជាច្បាស់ពីជនជាប់ចោតនួនជាប្រកបឲ្យផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធថតទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចតាមដានកិច្ចដំណើរការសមាការពីចម្ងាយសម្រាប់រយៈពេលកិច្ចដំណើរការសមាការពេញមួយរសៀលនេះហើយប្រកបឲ្យផ្នែកអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនជនជាប់ចោតនួនជានិងឃឿនសំផនទៅកាន់បន្ទប់ខ្លួនខាងក្រោមដោយនៅរសៀលនេះទុកឲ្យលោកនួនជានៅបន្តតាមដានកិច្ចដំណើរការសមាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយដែលមានរៀបចំឧបករណ៍សោទស្សន៍សម្រាប់គាត់ហើយដែលលោកឃឿនសំផនឲ្យនាំខ្លួនគាត់មកកាន់កន្លែងបន្ទប់សមាការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង 1:30 នាទីសម្រាប់ចុះសូមអញ្ជើញក្រោកចោល